បងប្អូនធ្លាប់តែស្ដាប់និងទស្សនាសាច់រឿងរបស់តារាក្រៅប្រទេសប៉ុន្តែវីដេអូនៅក្នុងថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកដឹងអំពីទម្លាប់នៅក្នុងការគេងរបស់តារាលំដាប់ជួរមុខរបស់ខ្មែរមួយរូបគឺបងស្រីកែវស្រីនាងគាត់បានប្រាប់ខ្ញុំថាគាត់គឺជាមនុស្សម្នាក់ដែលពិបាកនៅក្នុងការគេងបំផុតទោះបីជាគាត់ព្យាយាមនៅក្នុងការបិទភ្នែកសង្ងំគេងយ៉ាងណាក៏ដោយក៏គាត់នៅតែគេងមិនលក់គេងមិនស្ងប់គាត់នៅតែគិតច្រើនព្រឹកឡើងឆាប់មួម៉ៅអារម្មណ៍មិនសូវល្អហើយអស់កម្លាំងផងដែរដូច្នេះវីដេអូថ្ងៃនេះគាត់នឹងធ្វើការចែករំលែកអំពីវិធីសាស្ត្រមួយដែលជួយឲ្យគាត់នឹងគឺគេងស្ងប់ជាងមុនគេងបានប្រសើរឡើងជាងមុន ខ្ញុំបើនិយាយចំទៅខ្ញុំពិបាកគេងមែនតើធម្មតាខ្ញុំចូលគេងម៉ោង2:10ម៉ោង3មិនគេងលក់ពេលដែលបងធ្វើការច្រើនបងគេងបានតិចពេលដែលបងភ្ញាក់ពីគេងបងដូចថាមានអារម្មណ៍ថាបងមួម៉ៅអ្នកផ្សេងអ្នកផ្ទះនិយាយអ្នកនោះនិយាយគឺបងនិយាយចំទៅគឺមួម៉ៅនឹងដូចថាយើងដូចថាអត់យើងគេអត់គ្រប់ ចា៎ ជឿជាក់ថាបងប្អូនប្រកាសជានៅចាំនាងខ្ញុំចានាងខ្ញុំគឺតារាសម្ដែងកែវស្រីនាង ចឹងថ្ងៃនេះខ្ញុំចង់ដឹងពីពន្លឹះក៏ដូចថាតិចនិចតិចតួចពីបងផ្ទាល់ហ្មងព្រោះឃើញរូបរាងរបស់បងនៅតែស្អាតចឹងឲ្យបងចែករំលែកបន្តិចដោយសារតែដឹងថាបងក៏ជាអ្នកហាត់ប្រាណដែរចឹងណាសម្រាប់បងផ្ទាល់បងហាត់ប្រាណយូរនៅបង បើគិតតាំងពីហាត់ប្រាណមកក៏វារៀងយូរដែរប៉ុន្តែវាមិនមែនជាជាប់លាប់ ចា ពីមុនដូចថាយើងឆ្លៀតពេលបានយើងហាត់នៅផ្ទះចឹងណាដល់ឥឡូវខ្ញុំមាន trainer ផ្ទាល់ខ្លួនដោយសារខ្ញុំមានពេលវេលាច្រើនអញ្ចឹងគេក៏ណែនាំថា OK បើសិនជាបងអាចមាន trainer មួយដ៏ល្អអាចជួយសុខភាពបងកាន់តែច្រើនហើយការគេងរបស់បងកាន់តែល្អជាងមុនហើយក៏កាត់ភាព stress ច្រើនពីមុនបងហាត់នៅក្នុងផ្ទះប៉ុន្តែមិនជាថា price អីដូចថាយើងចេញមកខាងក្រៅមានគ្រូមានអីមានជួបគេចឹងចឹងណា ចា ពេលដែលយើងហាត់ទៅអាចជួយខ្ញុំឲ្យបានគេងស្រួល ទី1ចឹងមិនន័យថាបងពីមុនមានបញ្ហាពិបាកគេង ខ្ញុំបើនិយាយចំទៅខ្ញុំពិបាកគេងមែនតើពិបាកដូចថាអាចថាមួយសប្តាហ៍អញ្ចឹងពិបាកគេងអាចលេបថ្នាំដូចថារងាប់អារម្មណ៍សម្រួលអារម្មណ៍យើងឲ្យយើងគេងបានស្រួលអញ្ចឹងណា ចាចា តែតាំងពីខ្ញុំដូចថាមាន trainer ផ្ទាល់ខ្លួនមកខ្ញុំហាត់ជាប់ការគេងរបស់ខ្ញុំដូចជាវិវត្តទៅល្អទៅល្អទៅចា គេបងអញ្ចឹងជាស្ដែងបន្ទាប់ពីបងបានហាត់ប្រាណហើយចង់ដឹងថារយៈពេលប្រហែលជាប្រហែលខែទៅប្រហែលខែដែរដែលបងចាប់អារម្មណ៍ថាសុខភាពរបស់បងក៏ដូចជាការគេងរបស់បងខាងប្លែកជាងមុនអញ្ចឹងណា ប្រហែលជារយៈពេលរៀងយូរដែរប្រហែលជា7កន្លះឆ្នាំជាងដែលគេងបានធម្មតាដូចគេទូទៅ like ធម្មតាខ្ញុំចូលគេងម៉ោង2:10ម៉ោង3មិនគេងលក់អញ្ចឹងដល់ពេលខ្ញុំបានមកហាត់ប្រាណខ្ញុំអាចគេងដូចថាព្យាយាមគេងម៉ោង12បិទទូរស័ព្ទលោកគ្រូគាត់ណែនាំ trainer របស់ខ្ញុំហ្នឹងគាត់ថាព្យាយាមកំណត់ពេលវេលាខ្លួនឯងហើយបិទទូរស័ព្ទកុំលេងហើយសាកព្យាយាមគេងម្ដងទៅពីរដង3ដងខ្ញុំគិតថាយើងពិបាកដល់ចាប់ផ្ដើមព្យាយាមទៀតក៏ដូចអ្វីដែលគាត់និយាយមែនអញ្ចឹងខ្ញុំគិតថាការហាត់ប្រាណនេះគឺជួយច្រើនជួយសុខភាពជួយខ្ញុំគេងលក់ស្រួលទីមួយពេលដែលខ្ញុំមកកន្លែងហាត់ប្រាណខ្ញុំគិតថាពេលខ្លះខ្ញុំនៅក្រៅធ្វើការខ្ញុំ stress ប៉ុន្តែពេលដែលខ្ញុំចូលមកហាត់ប្រាណរយៈពេល1ម៉ោងខ្ញុំគិតថាក្នុងខួរក្បាលរបស់ខ្ញុំគឺគិតតែពីហាត់ប្រាណគឺ happy នឹងការហាត់ប្រាណបានគិតអីទាំងអស់រយៈពេល1ម៉ោងអញ្ចឹង1ម៉ោងនោះក៏គិតថាល្អសម្រាប់យើងដែរ ចាបងអញ្ចឹងក្រៅតែពីការហាត់ប្រាណជាទម្លាប់រស់នៅប្រចាំថ្ងៃរបស់បងហ្មងចង់ដឹងថាបងមានទម្លាប់ការញ៉ាំបែបណាខ្លះពីព្រោះឃើញរូបរាងរបស់បងស្អាតខ្លាំងមែនទែនរបៀបថាបើសិនជាយើងគិតតែការហាត់ប្រាណតាមមួយមុខខ្ញុំគិតថាមិនអាចថែរាងស្អាតដូចបងអញ្ចឹងបានទេប៉ុន្តែចង់ដឹងពីតិចនិចឬក៏ទម្លាប់នៅក្នុងការញ៉ាំរបស់បងជាទូទៅញ៉ាំបែបណាខ្លះដែរបង ជាទូទៅដូចខ្ញុំនិយាយពីដំបូងអញ្ចឹងពីមុនខ្ញុំពិបាកគេងខ្ញុំគេងយប់អញ្ចឹងខ្ញុំក្រករៀងយឺតក្រកជួនកាលម៉ោង10មិនដល់10គ្រាន់តែយើងងូតទឹកសម្អាតខ្លួនហ្នឹងគឺដល់អាហារពេលថ្ងៃបាត់ហើយអញ្ចឹងក្នុងមួយថ្ងៃខ្ញុំញ៉ាំបានតែ2វេនទេញ៉ាំបានពេលល្ងាចនិងពេលថ្ងៃ ចាចាំមិនន័យថាពេលព្រឹកជាទូទៅអត់សូវបាន អត់បានទេព្រោះអីយើងក្រកយឺតប៉ុន្តែពេលដែលបានមកហាត់ប្រាណជាប់ ពេលខ្លះក៏បានញ៉ាំពេលខ្លះក៏អត់បានញ៉ាំតែបើនិយាយចំទៅមួយថ្ងៃបានតែពីរពេលទេ។ ប៉ុន្តែចាប់អារម្មណ៍មួយគាត់បងថារៀងពិបាកគេងមែនទែនអញ្ចឹងសម្រាប់អាពេលទម្លាប់ថ្មីថ្មីនៅក្នុងការទម្លាប់នៅក្នុងការចូលគេងឲ្យបានលឿនចូលគេងឲ្យបានគេងលក់ស្ងប់ហ្នឹងណាពេលដំបូងដំបូងដែលបងថាបន្ទាប់ពីគ្រូប្រាប់ថាបិទទូរស័ព្ទបិទអីហ្នឹងអាពេលដំបូងដំបូងអញ្ចឹងពិបាកខ្លាំងណាស់បង? បើគិតទៅមិនជាពិបាកអីទេពួកយើងទម្លាប់ដូចថាគេងវាវាលេតបាត់ហើយប៉ុន្តែវាមានអារម្មណ៍ថាពេលដែលយើងចាប់ផ្ដើមគេងដែលលោកគ្រូគាត់ណែនាំឲ្យយើងបិទទូរស័ព្ទហ្នឹងវារៀងពិបាកដោយសារពេលដែលយើងគេងម្ដងម្ដងយើងចូលចិត្តលេងទូរស័ព្ទមើលនេះមើលនោះចឹងទៅដើម្បីធ្វើឲ្យភ្នែកយើងទន់ប៉ុន្តែពេលលោកគ្រូប្រាប់ថាបងព្យាយាមព្យាយាមថាបងអាចមើលទូរស័ព្ទបានមើលត្រឹម1ម៉ោងឬក៏1ម៉ោងតិចតួចចឹងបងព្យាយាមបិទទូរស័ព្ទឲ្យបងសង្ងំគេងជឿជាក់ថាបងនឹងគេងលក់ប៉ុន្តែខ្ញុំគិតថាវាមិនអាចទេព្រោះអីដូចថាខ្ញុំពិបាកគេងហ្នឹងគឺវាមករាប់ឆ្នាំហើយប៉ុន្តែទីបំផុតខ្ញុំអាចគេងបាន។ ខ្ញុំចង់ឲ្យបងចែករំលែកតិចសម្រាប់មុនពេលដែលបងហាត់ប្រាណបានជប់លប់ហើយនឹងក្រោយពេលដែលបងបានហាត់ប្រាណជប់លប់តើសុខភាពរបស់បងពីមុននិងឥឡូវខុសគ្នាមិនដែរបង? ពីមុននិងឥឡូវគឺខុសគ្នាដោយសារពេលដែលបងព្យាយាមហាត់ប្រាណទៅសុខភាពបងកាន់តែល្អបងគេងលក់ងាយស្រួលគេងពេលក្រោកឡើងមានអារម្មណ៍ថាអត់សូវធីងធោងហើយមានកម្លាំងកំហែងដូចថាយើងគិតអីក៏វាចេញវាអត់សូវ stress អត់សូវស្មុគដូចពីមុនពេលយើង stress យើងធ្វើការផងអត់បានបញ្ចេញជាតិញើសអត់បានអញ្ចឹងទៅវាធ្វើឲ្យយើងនឹងពិបាកទាំងគេងពិបាកទាំងសុខភាពកម្លាំងក៏រៀងចុះខ្សោយតាំងពីបងព្យាយាមហាត់ប្រាណទៀងទាត់ទៀងពេលវេលាមកគិតថាការគេងចម្បងសម្រាប់បងព្រោះបងពិបាកកាលណាបងគេងបានច្រើនបានគ្រប់អារម្មណ៍បងនិយាយចំគឺល្អពេលដែលបងធ្វើការច្រើនបងគេងបានតិចពេលដែលបងភ្ញាក់ពីគេងបងដូចថាមានអារម្មណ៍ថាបងមួម៉ៅអ្នកផ្សេងអ្នកផ្ទះនិយាយអ្នកនោះនិយាយគឺបងនិយាយចំទៅគឺមួម៉ៅនឹងដូចថាយើងដូចថាអត់យើងគេអត់គ្រប់ ចា តែតាំងពីហាត់ប្រាណមកជួយទាំងសុខភាពផ្លូវចិត្តផ្លូវកាយហើយធ្វើឲ្យយើងនេះថាគិតអីក៏ល្អល្អ មុនដំបូងបងថាអឺមុនពេលហ្នឹងគឺបងហាត់ប្រាណឯប៉ុន្តែហាត់ប្រាណអត់ទាន់មានគ្រូឯហាត់ប្រាណខ្លួនឯងធម្មតាអញ្ចឹងទៅក៏ប៉ុន្តែសម្រាប់បច្ចុប្បន្នបងហាត់ប្រាណមានគ្រូខ្ញុំចង់ដឹងពីភាពខុសប្លែកគ្នារវាងការហាត់ខ្លួនឯងនិងហាត់ជាមួយនឹងគ្រូបង។ OK ការហាត់ខ្លួនឯងហ្នឹងគឺយើងហាត់តាមចិត្តរបស់យើងតាមអ្វីដែលយើងចង់អត់មានគេជំរុញដូចថាពាក្យថាអត់មានគេជំរុញហ្នឹងគឺយើងត្រូវតែហាត់ខ្លួនឯងហើយបើសិនជាហាត់ខ្លួនឯងហ្នឹងដូចថាយើងចង់ឈប់យើងឈប់យើងចង់បន្តយើងបន្តហើយលទ្ធផលចេញគឺយើងអត់ដឹងថាវាល្អឬក៏អត់គ្រាន់តែយើងដឹងថាយើងបានហាត់ប្រាណ ចា តែត្រឡប់មកគេណែនាំថាបងគួរតែទៅក្លឹបគួរតែមាន trainer មួយដ៏ល្អដើម្បីណែនាំឲ្យបងហាត់ត្រូវនឹងទម្រង់ដែលយើងចង់បាន ចា ហ្នឹងហើយអញ្ចឹងហាត់ខុសគ្នាអត់គ្រូនឹងមានគ្រូបងគិតថាហាត់មានគ្រូល្អជាងព្រោះគាត់ធ្វើឲ្យយើងនេះថាពេលយើង perform ទៅគាត់អាចប្រាប់យើងថាអូអានេះបងធ្វើខុសហើយអូអានេះបងធ្វើមិនត្រូវទេអាចនឹងភ្លាត់អាចនឹងអញ្ចឹងណាបងគិតថាហាត់មានគ្រូគឺល្អ ហើយឆាប់ឃើញលទ្ធផលលឿនផង ហ្នឹងហើយផលលឿន។ OK អរគុណច្រើនបងសម្រាប់ការចែករំលែកបទពិសោធន៍របស់បងផ្ទាល់មែនទែនទាក់ទងទៅនឹងការហាត់ប្រាណគឺជាផ្នែកធំមួយដែលអាចជួយទៅកាន់សុខភាពផ្លូវចិត្តរបស់យើងផងដែរជាពិសេសសម្រាប់បងប្អូនដែលគាត់ពិបាកនៅក្នុងការគេងបងប្អូនអាចមានទម្លាប់នៅក្នុងការហាត់ប្រាណតែពិតទៅហាត់ប្រាណហ្នឹងមិនចាំបាច់រហូតដល់1ម៉ោងឬក៏2ម៉ោងក្នុងមួយថ្ងៃទេបងប្អូនអាចហាត់15នាទីឬក៏កន្លះម៉ោងអាស្រ័យទៅលើពេលវេលារបស់បងប្អូនដែរបងប្អូនមានពេលវេលាប៉ុណ្ណាអាចហាត់ប៉ុណ្ណឹងបានពីព្រោះការហាត់ប្រាណដោយបងស្រីគាត់បានលើកឡើងចឹងពីមុនគាត់គឺមានបញ្ហាពិបាកនៅក្នុងការគេងមែនទែនហើយនៅពេលដែលគាត់មានទម្លាប់ក្នុងការហាត់ប្រាណទៅគឺជួយច្រើនមែនទែនទៅដល់ការគេងរបស់គាត់ចឹងស្រាប់អ្នកដែលគាត់ពិបាកនៅក្នុងការគេងឬក៏ stress ច្រើនបងប្អូនអាចចំណាយពេលទៅលេងកីឡាឬក៏ហាត់ប្រាណចឹងទៅដើម្បីជួយកាត់បន្ថយបញ្ហា stress របស់យើងបានផងដែរអរគុណច្រើនបងសម្រាប់ការចូលរួមផ្ដល់បទសម្ភាសន៍ជាមួយនឹងខាង Chelsea Cambodia អរគុណច្រើនដល់ការបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាជួបគ្នាជាមួយនឹងខ្ញុំស៊ីថានៅវីដេអូក្រោយ។